សូមជូនរឿងវរវង និងសូរវង សប្តាហ៍ថ្ងៃពីយើងឮឈ្មោះភ្នំវរវង សូរវង យើងដូចជាងឿងឆ្ងល់បន្តិចដែរព្រោះនឹកទៅពុំធ្លាប់បានឮឈ្មោះនេះនៅទីណាឲ្យជាក់ច្បាស់សោះលើកលែងតែអ្នកចាស់ទុំហើយធ្លាប់អ្នកជិតខាងនៅទីនោះផ្ទាល់និយាយតែម្ដងតាមពិតទៅឈ្មោះភ្នំវរវង សូរវង មានជាប់នៅក្នុងរឿងព្រេងគេកំណត់យកភ្នំដែលវែងអន្លាយចាប់ពីខេត្តកំពង់ស្ពឺរហូតដល់ដីខេត្តកោះកុងសប្តាហ៍ថ្ងៃបាននិយាយឲ្យចំទៅទៀតគឺភ្នំគិរីរម្យនេះឯងទើបតែប្រតិស្ថានឡើងរវាងឆ្នាំ1930ប៉ុណ្ណោះដូច្នោះហើយបានជាអ្នកផងតែងឆ្ងល់ថាឈ្មោះគិរីរម្យមិនសមជាឈ្មោះពីបរមរាណសោះសមតែជានាមថ្មីដែលអ្នកចេះភាសាបាលីទើបតែសន្មតឡើងរឿងភ្នំវរវង សូរវង នេះមានរឿងព្រេងដំណាលដូចតទៅនេះកាលពីព្រេងនាយមានព្រះរាជាមួយអង្គព្រះនាមព្រះបាទសូរិយាសោយរាជនៅក្រសន់នគរព្រះមហាក្សត្រនេះមានព្រះអគ្គមហេសីពីរព្រះអង្គទី1ព្រះនាមវង្សធាមានព្រះរាជបុត្រពីរព្រះអង្គគឺវរវង្សនិងសូរវង្សទី2គឺព្រះនាងមន្ទាមានព្រះរាជបុត្រមួយអង្គគឺវៃវង្សាចាប់តាំងពីព្រះរាជបុត្រ3ព្រះអង្គមានព្រះជន្មពេញវ័យកាលណាព្រះនាងមន្ទាជាមហេសីចុងកើតមានសេចក្តីច្រណែនឈ្នានីសដោយខ្លាចរាជសម្បត្តិធ្លាក់ទៅលើព្រះរាជបុត្រនៃមហេសីដើមដូច្នោះព្រះនាងមន្ទាក៏រកគ្រឿងញុះញង់បំបែកបំបាក់ជារៀងរាល់ថ្ងៃថ្ងៃមួយព្រះរាជកុមារសូរវង្សនិងវរវង្សនាំបងប្អូនដើរលេងកំសាន្តតាមទីធ្លាស្រាប់តែនាងមន្ទាចាប់ព្រះរាជកុមារទាំងពីរយកមកគៀបជាប់នៅចន្លោះផ្លូវហើយស្រែកយ៉ាងឮប្រាប់ឲ្យអ្នកផងដឹងថាព្រះរាជកុមារទាំងពីរប្រមាថមើងងាយខ្លួនហ៊ានមកចាប់ធ្វើការមិនគប្បីចំពោះមាតាចុងទាំងកម្លាំងព្រះបិតាបានឃើញដូច្នោះខ្ញាល់យ៉ាងខ្លាំងហើយបញ្ជាឲ្យពេជ្ឈឃាតនាំយកកុមារទាំងពីរទៅសម្លាប់ដោយឥតបានពិចារណានោះទេប៉ុន្តែដោយបនបារមីនៃព្រះរាជកុមារទាំងពីរក្នុងពេលដែលពេជ្ឈឃាតរៀបនឹងសម្លាប់ទៅហើយព្រះនាងវង្សាជាមេដាបានទៅទាន់អង្វរពេជ្ឈឃាតកុំឲ្យសម្លាប់ពេជ្ឈឃាតមានចិត្តមេត្តាក៏ជួយបង្វេះគេចចេញពីព្រះនគរព្រះមេដាបានទាំងប្រគល់ឲ្យព្រះរាជកុមារទាំងពីរនៅព្រះទម្រង់ម្នាក់មួយម្នាក់មួយហើយសន្យាថាដល់គម្រប់10ឆ្នាំឲ្យវិលមកព្រះនគរវិញព្រះរាជកុមារទាំងពីរអង្គបានទទួលបណ្ដាំព្រះមេដាហើយក៏យាងកាត់ព្រៃព្រឹក្សាផ្សងព្រេងតាមវាសនាដោយទ្រង់អស់ព្រះកាយពលខ្លាំងក៏ទ្រង់ផ្ទំលក់ក្រោមម្លប់ឈើនៀព្រៃដ៏ស្ងាត់ជ្រងំលំដាប់នោះព្រះឥន្ទ្រាធិរាជបានតតយល់ព្រះរាជកុមារភ្លាមក៏និមិត្តជាមន់សមួយនិងមន់ខ្មៅមួយចុះមករកស៊ីនៅក្បែរព្រះរាជកុមារហើយនិយាយគ្នាថាខ្ញុំគឺជាមន់ខ្មៅបើអ្នកណាបានស៊ីសាច់ខ្ញុំកន្លងតែ7ឆ្នាំនឹងបានសោយរាជឯខ្ញុំវិញគឺជាមន់សក៏ដូច្នោះដែរបើអ្នកណាបានស៊ីសាច់ខ្ញុំកន្លងទៅ7ខែនឹងបានសោយរាជហើយមន់ទាំងពីរជជែកគ្នាហើយជល់គ្នានៅចំពោះមុខព្រះភ័ក្ត្រព្រះរាជកុមាររហូតដល់ស្លាប់រៀងរៀងខ្លួនព្រះរាជកុមារទាំងពីរនឹកឆ្ងល់ក្នុងព្រះទ័យខ្លាំងណាស់ហើយដោយឃ្លានអាហារខ្លាំងផងសូរវង្សក៏រើសយកមន់សឯវរវង្សជាប្អូនក៏រើសយកបនខ្មៅយកទៅចំអិនសោយដោយសុខសាន្តលុះសោយសាច់ទាំងពីរនោះរួចហើយព្រះរាជកុមារទាំងពីរអង្គក៏ធ្វើដំណើរទៅមុខទៀតអស់រយៈកាល7ខែគត់បានទៅដល់សាលាសំណាក់មួយនៅក្នុងព្រៃនានគរគុណពកបុរីហើយក៏សម្រាកនៅទីនោះនិយាយពីនគរនេះក្រោយពេលដែលព្រះរាជាសោយទីវង្គត់ទៅនាម៉ឺនសេនាអាមាត្យរៀបចំធ្វើការផ្សងរោគអ្នកមានបុណ្យដើម្បីគ្រងរាជសម្បត្តិនៅប្រទេសខ្លួនការដែលបានរៀបក្បួនស្រេចហើយក៏បានធ្វើដំណើរចេញទៅដោយឲ្យរាជចេនត្រៈដែលតាំងបុស្សបុកនៅមុខគេបង្អស់អធិដ្ឋានបើអ្នកណាមានបុណ្យសូមឲ្យរាជចេនត្រៈនេះឈ
ឈប់ភ្លាមនៅចំពោះមុខអ្នកមានបុណ្យនោះការបារីចេនត្រៈមកដល់សាលាសំណាក់ដែលបារីកុមារទាំងពីរកំពុងផ្ទុំលក់ក៏ឈប់នៅស្ងៀមក្រុមសេនាអាមាត្យនាំគ្នាឡើងទៅលើសាលាហើយសុំយាងបារីកុមារនាមសូរវង្សឲ្យយាងទៅក្រុងរាជសម្បត្តិនៅគុណពៈបុរីនោះទៅព្រះរាជកុមារពុំព្រមទទួលសោះដោយប្រកែកថាគ្មានសមត្ថភាពតែសេនាមិនព្រមនាំគ្នាបីត្រកងលើកដាក់លើបោះសបុកហើយហែទៅកាន់រាជធានីព្រះកុមារនឹកអាល័យដល់វរវង្សជាប្អូនខ្លាំងណាស់សុំឲ្យសេនាអាមាត្យយកវរវង្សជាប្អូនទៅផងតែគេពុំព្រមយកលុះទៅដល់ព្រះនគរក៏រៀបចំព្រះរាជពិធីអភិសេកសូរវង្សជាមួយនឹងព្រះនាងសបុប្ផាជាព្រះរាជបុត្រីនៃអតីតព្រះមហាក្សត្រនគរនេះនឹងថ្វាយរាជជាព្រះមហាក្សត្រដោយសុខសាន្តចំណែកព្រះរាជកុមារវរវង្សការក្រោកឡើងបាត់ព្រះរៀមពុំឃើញក៏ទ្រង់ព្រះកន្សែងព្រួយព្រះរាជហឫទ័យយ៉ាងខ្លាំងដើរស្រែកដង្ហោយហៅពាសពេញព្រៃតែមិនឃើញសោះវរវង្សអស់សង្ឃឹមមិនដឹងទៅរកនៅឯណាក៏យាងកាត់ព្រៃតាមដានជើងដំរីរាជនោះទៅដល់រាជវាំងនៃព្រះរៀមសុំអ្នកយាមទ្វារចូលទៅតាមរកតែគេពុំព្រមឲ្យចូលដោយកំហែងគំរាមថែមទៀតព្រះរាជកុមារក៏គេចចេញអំពីទីនោះទៅតាមយថាកម្មលុះដើរកាត់ព្រៃអស់5យប់5ថ្ងៃទើបបានទៅដល់ផ្ទះដូនចាស់ម្នាក់នៅក្បែររាជវាំងនៃព្រះរាជានាមព្រះបាទធរណិតនានគរមួយហើយសុំដូនចាស់នោះនៅស្នាក់អាស្រ័យមួយយប់ផងដូនចាស់នោះក៏ព្រមឲ្យស្នាក់នៅដោយក្តីរីករាយតែផ្ទុយទៅវិញដូនចាស់ដ៏អប្រិយនេះបានឃើញព្រះទម្រង់ព្រះរាជកុមារនឹកស្មានថាជាចៅលួចរបស់ព្រះរាជទ្រព្យក៏ចូលទៅទូព្រះរាជាឯព្រះរាជាទ្រង់ព្រះពិរោធខ្លាំងបានបញ្ជាឲ្យសេនាទាហានចាប់ចងយកទៅសួរចម្លើយទោះបីព្រះរាជកុមារឆ្លើយថាព្រះទម្រង់នេះជាកេរ្តិ៍ដំណែលពីព្រះមាតារបស់ព្រះអង្គក៏ដោយក៏ព្រះរាជានៅតែចោទថាជាចៅហើយបញ្ជាសេនាទាហានចាប់យកទៅដាក់ក្នុងទ្រុងដែកសែនទីរុនថ្ងៃមួយមានយក្សកំណាចមួយបានចូលទៅរាតត្បាតនគរជ័យបូរីដែលមានព្រះមហាក្សត្រនាមព្រះបាទសោទត្តជាមិត្តស្និទ្ធស្នាលជាមួយនឹងព្រះបាទធរណិតបណ្ដាឲ្យនគរនេះជ្រួចច្របល់យ៉ាងខ្លាំងមិនតែប៉ុណ្ណោះវាបានចូលទៅដល់ក្នុងវាំងដេញកំចាត់អង្គរៈដែលយាមទ្វារវាំងស្ដាច់ឲ្យរត់ខ្ចាត់ខ្ចាយអស់ហើយប្រាថ្នាស៊ីស្ដាច់សោទត្តទៀតតែមិនទាន់បានចូលទៅចាប់ស្ដាច់នៅឡើយទេវាចូលទៅពួនសំងំនៅក្នុងគុហានេះកន្លែងអរិយនោះនៅនិយាយពីស្ដាច់សោទត្តកាលបើដូច្នោះភ័យណាស់ក៏ត្រាស់បញ្ជាឲ្យសេនាចេញសំពៅទៅនគរព្រះបាទធរណិតដើម្បីថ្វាយដំណឹងអំពីព្រឹត្តិការណ៍នេះហើយសូមឲ្យព្រះអង្គជួយជ្រោមជ្រែងក្នុងរឿងនេះផងព្រះបាទធរណិតបានជ្រាបព្រាមក៏បង្គាប់បញ្ជាឲ្យសេនារុញសំពៅទម្លាក់ទឹកនឹងធ្វើដំណើរទៅនគរជ័យបូរីដើម្បីជួយព្រះបាទសោទត្តជាមិត្តភក្តិរបស់ខ្លួនប៉ុន្តែសេនាទាំងអស់រុញសំពៅនោះពុំរួចសោះក៏ប្រកាសរោគអ្នកខ្លាំងពូកែដើម្បីឲ្យរុញសំពៅនេះចុះទឹកព្រះរាជកុមារវរវង្សដែលនៅក្នុងទ្រុងដែកក៏ទទួលខ្លួនធានានឹងរុញសំពៅនេះបានព្រះរាជាក៏ទ្រង់សន្យាថាបើឯងរុញសំពៅនេះរួចមែននឹងដោះលែងឲ្យជាអ្នកជាហើយនឹងព្រះរាជទានរង្វាន់យ៉ាងច្រើនដោយបំវាសនាពីព្រេងនាយព្រះរាជកុមារក៏រុញសំពៅទម្លាក់ទឹកបានដោយធូរព្រះរាជាក៏ធ្វើដំណើរតាមសំពៅឆ្ពោះទៅនគរជ័យបូរីដោយយកទាំងព្រះរាជកុមារវរវង្សនិងព្រះនាងកេសកេសីជារាជបុត្រីព្រមទាំងសេនាមុខមន្ត្រីទៅផងទៅដល់នគរជ័យបូរីបានបញ្ជាឲ្យពួកពលរេរបោះព្រះពន្លានៅក្បែររាជវាំងព្រះបាទសោទត្តហើយព្រះអង្គចូលទៅប្រស្រ័យជាមួយនឹងព្រះបាទសោទត្តក្នុងព្រះរាជវាំងថ្លែងពីព្រះនាងកេសកេសីទ្រង់ផ្ទំលក់ក្នុងរាត្រីបានយល់សពឃើញតាចាស់ម្នាក់មកប្រាប់ថាព្រះរាជកុមារវរវង្សនេះហើយជាស្វាមីព្រះនាងកាលពីអតីតកាលកាលដែលព្រះនាងក្រោកឡើងក៏ចេះតែនឹកមមៃព្រះរាជកុមាររហូតទាល់តែមានប្រតិយប្រតពតស្នេហាចំពោះព្រះរាជកុមារយ៉ាងខ្លាំងឯព្រះរាជកុមារក៏មានសេចក្តីស្នេហាចំពោះព្រះនាងដែរមួយថ្ងៃមួយថ្ងៃព្រះរាជកុមារនិងព្រះនាងតែងតែនិយាយពាក្យសម្ដីជាមួយគ្នាទៅវិញទៅមកចំណែកឯព្រះបាទធរណិតជាបិតាកាលបើបានជជែកពីគ្រោះនឹងព្រះបាទសោទត្តដឹងរឿងសពគ្រប់ហើយក៏និយាយថាយើងមានកុមារម្នាក់វាជាចៅលួចរបស់ព្រះរាជទ្រព្យហើយយើងក៏បានចាប់វាយកទៅធ្វើទោសដាក់ក្នុងទ្រុងដែក
ប៉ុន្តែកុមារនេះខ្លាំងពូកែណាស់អាចរុញសំពៅដែលមនុស្សជាច្រើនរុញមិនរួចឲ្យរួចបានឥឡូវជួនដំណើរយើងមកដល់ក្នុងព្រះពន្លានាខាងក្រៅវាំងឯនេះទៀតគួរតែឲ្យកុមារនេះលបងនឹងយកនោះលោមើលទៅតើវាព្រមឬមិនព្រមបើវាព្រមសាលបងនឹងយកនោះទោះបីមិនឈ្នះយកក៏យើងមិនព្រួយបារម្ភដែរព្រោះវាជាមនុស្សដែលមានទោសស្រាប់ទៅហើយគិតដូច្នោះក៏ឲ្យអ្នកបម្រើទៅហៅព្រះរាជកុមារវរវង្សមកប្រាប់រឿងដែលយកខ្លាំងពូកែប្រាថ្នាមកស៊ីស្ដេចសោតតឥឡូវសូមឲ្យព្រះរាជកុមារទៅសម្លាប់យក្សនោះបើសម្លាប់បាននឹងឲ្យរង្វាន់យ៉ាងលើសលប់ព្រះរាជកុមារក៏ទូតាមរាជបញ្ជាប៉ុន្តែដើម្បីកុំឲ្យយក្សស្គាល់ថាជាមនុស្សធម្មតាព្រះរាជកុមារវរវង្សបានសូមព្រះខ័នរាជរបស់ស្ដេចសោតតមកតែងព្រះអង្គឲ្យដូចជាស្ដេចសោតតមែនហើយចូលប្រយុទ្ធជាមួយនឹងយក្សនោះនៅក្នុងគុហារហូតដល់យក្សនោះបាត់បង់ជីវិតក្នុងគ្រានោះទៅចំណែកព្រះបាទធរណិតឃើញព្រះរាជកុមារខ្លាំងពូកែមានរិទ្ធិអំណាចដូច្នោះក៏លើកព្រះនាងកេសកេសីជាព្រះរាជបុត្រីឲ្យធ្វើជាអគ្គមហេសីហើយប្រគល់រាជសម្បត្តិឲ្យស្នងរាជជំនួសព្រះអង្គឯព្រះបាទសោទត្តបានឃើញព្រះរាជកុមារសម្លាប់យក្សបានជាការជួយព្រះអង្គឲ្យរួចចាកពីហានិភ័យដូច្នោះក៏លើកព្រះនាងវរវតីជាព្រះរាជបុត្រីផ្សំជាព្រះអគ្គមហេសីប្រគល់រាជសម្បត្តិឲ្យស្នងរាជក្នុងនគរជ័យបុរីទាំងមូលដែរព្រះរាជកុមារបានសោយរាជនគរទាំងពីរហើយមានអគ្គមហេសី2គឺព្រះនាងកេសកេសីជាព្រះអគ្គមហេសីដើមនិងព្រះនាងវរវតីជាព្រះអគ្គមហេសីចុងបាននៅរួមរស់សុខសាន្តនានគរជ័យបុរីឯអរិយដែលធ្លាប់នៅរក្សានគរជ័យបុរីបានភៀសខ្លួនគេចចេញក្នុងពេលដែលយក្សរុករាននោះបានដឹងថាយក្សស្លាប់ហើយក៏ត្រឡប់មករស់នៅនគរជ័យបុរីវិញបានទាំងនាំមកថ្វាយព្រះចៅវរវង្សមហាក្សត្រថ្មីនៅកែវមណីរតដែលអាចក្រវីហោះហើរបានទៀតផងកាលបាព្រះនាងកេសកេសីទ្រង់មានព្រះគភ៌បាន3ខែព្រះបាទវរវង្សនឹកភ្នក់ចង់ទៅលេងព្រះនគរព្រះបិតាមាតាតាមបណ្ដាំព្រះមាតាដែលផ្ដាំថាគម្រប់10ឆ្នាំឲ្យវិលទៅនគរវិញព្រះអង្គក៏លាព្រះបិតាក្មេកព្រមទាំងព្រះជាយាថានឹងទៅលេងព្រះនគរព្រះបិតាមាតាតែមួយអង្គឯងនោះទេតែព្រះនាងកេសកេសីមិនព្រមហើយសូមអង្វរទៅតាមដែរព្រះរាជកុមារវរវង្សក៏នាំព្រះនាងកេសកេសីក្រវីកែវហោះទៅលុះទៅដល់អាស្រមសាលាតាឥសីក៏ចុះឈប់សម្រាកហើយដើរកំសាន្តជាមួយព្រះអគ្គមហេសីពេលនោះឥសីក៏លួចយកកែវមណីរត់ហោះទៅលេងកំសាន្តលើអាកាសដោយត្រូវខ្យល់ខ្លាំងពេកឥសីក៏ត្រូវដាច់ក្បាលធ្លាក់អន្តរាយជីវិតឯកែវមណីរត់បានធ្លាក់ចូលទៅក្នុងនគរគុណតបុរីជានគររបស់ព្រះរាមព្រះអង្គពួកសេនាអាមាត្យបានរើសយកកែវនោះទៅថ្វាយព្រះបាទសូរវង្សទៅរីឯព្រះរាជកុមារវរវង្សនិងព្រះនាងកេសកេសីកាលបានដឹងថាឥសីលួចកែវហោះនោះទៅបាត់ហើយទាំងពីរព្រះអង្គក៏យាងដោយព្រះបាទលុះទៅដល់ឆ្នេរជលសារមួយក៏នាំព្រះមហេសីហែឆ្លងតោងកំណាត់ឈើមួយដុំប៉ប៉ើប៉ប៉ើកណ្ដាលមហាសាគរដោយអកុសលកម្មនៃព្រះរាជកុមារនិងព្រះនាងក៏ត្រូវខ្ចោលភ្ជុះសង្គរាបោកបក់ឲ្យរបូតព្រះហោះអំពីកំណាត់ឈើបែកខ្ញែកគ្នាអស់ចំណែកព្រះនាងកេសកេសីកាលបើបានរសាត់ដល់មាត់ច្រាំងក៏ខំយាងរកព្រះស្វាមីតែមិនឃើញសោះព្រះនាងក៏យកកន្សែងចងធ្វើជាទង់ជ័យសម្រាប់ឲ្យស្វាមីព្រះនាងស្គាល់ថាព្រះនាងមិនទាន់ស្លាប់នោះទេហើយព្រះនាងក៏យាងផ្សងព្រេងកាត់តាមដងព្រៃយ៉ាងកំសត់លុះទៅដល់នគរគុណពកបុរីបានជួបនឹងព្រានប្រមាញ់ម្នាក់ព្រះនាងបានអង្វរគេសុំនៅស្នាក់អាស្រ័យជាមួយផងព្រានឃើញដូច្នោះអាណិតណាស់បានសួរពីដំណើរដើមសពគ្រប់បានដឹងអស់ហើយទើបនាំព្រះនាងទៅលំនៅអាត្មាតែជាអកុសលកម្មរបស់ព្រះនាងត្រូវបានប្រពន្ធព្រានជេរបញ្ចោឌៀលពូជអម្បូរហើយចោទថាព្រះនាងជាស្រីមានពុតបុតលួចស្រឡាញ់ប្តីរបស់គាត់ទៀតទោះបីគាត់ព្រមឲ្យធ្វើជាខ្ញុំកំដរគាត់ហើយគាត់នៅតែប្រាអកប្បកិរិយាមើងងាយកំហុសកំហែងជារៀងរាល់ថ្ងៃឯព្រះនាងក៏ខំយកចិត្តទុកដាក់ធ្វើការបោះច្រាស់ផ្ទះសំបែងពុំដែលធ្វើប្រហែសវិស័យដោយបាវព្រាវលុះព្រះនាងបានទៅ7ខែក៏ព្រះនាងក៏គ្រប់ទោសសមាសព្រះនាងឈឺផ្ទៃជាខ្លាំងស្រែកយំឈឺចុកចាប់ឥតឧបមាមិនដឹងជាបាននរណាឲ្យជួយឲ្យធូរស្បើយរីឯប្រពន្ធព្រានបានបណ្ដេញឲ្យព្រះនាងទៅសម្រាកកូនឯក្រៅរបងផ្ទះព្រោះខ្លាចចង្រៃដល់ភូមិឋានរបស់គាត់
ព្រះនាងខំលូនផងយកដៃឱបផ្ទៃផងបានទៅដល់ផ្លូវធ្លាខាងក្រៅរបងពេលនោះព្រះនាងក៏ប្រសូតបុត្រនៅឯកណ្ដាលទីវាលកណ្ដាលភ្លៀងផ្គរយ៉ាងសម្បើមនិងខ្យល់បោកបក់យ៉ាងខ្លាំងដល់សែនវេទនាខណៈនោះព្រះឥន្ទ្រាធិរាជបានតតយល់ឃើញព្រះនាងប្រសូតរាជបុត្រដូច្នោះក៏និម្មិតជាយាយចាស់ម្នាក់មកយកអាសាជួយបីបាច់ថែរក្សាកូននាងហើយសន្យាថាបើនាងត្រូវការយកកូននេះវិញក៏យកចុះផ្ទះខ្ញុំនៅខាងកើតឯណោះដើម្បីជាបន្ទាល់ឲ្យងាយស្គាល់ថាកូននាងមែនឬមិនមែនទៅថ្ងៃខាងមុខនោះសូមនាងឲ្យវត្ថុអ្វីមួយមកទុកជាភស្តុតាងព្រះនាងក៏ដោះព្រះទម្រង់ដែលជារបស់ព្រះស្វាមីចងឲ្យបុត្រនាងហើយនាងក៏វល់ទៅធ្វើការបំរើយាយចាស់ប្រពន្ធព្រានដូចដើមវិញកាលនាងវល់ត្រឡប់មកភ្លាមព្រះអន្ទ្រាធិរាជក៏និម្មិតជាថ្មាតមួយយ៉ាងធំក្រុងទៅលើទីរក់ហើយនិម្មិតជាសំពត់កោសិយៈពោះទាំងផ្នត់យ៉ាងស្អាតទ្រាប់ទីរក់ដាក់លើផ្លូវធ្លាដែលព្រះរាជនគរគន្ធបុរីតែងយាងជាធម្មតាថ្ងៃមួយព្រះបាទសូរវង្សព្រះចៅនគរគន្ធបុរីស្ដេចយាងចេញប្រព្រឹត្តព្រៃបានទតឃើញថ្មាតកំពុងក្រុងទីរក់នៅកណ្ដាលផ្លូវធ្លាដូច្នោះក៏បញ្ជាឲ្យរាជសេនាការអាមាត្យរើសយកមកទ្រង់បានតឃើញព្រះទម្រង់ដែលចងនៅទីរក់នោះស្គាល់ច្បាស់ថាជាទម្រង់របស់វរវង្សជាព្រះអនុជព្រះអង្គទ្រង់ពិភាក្សាក្នុងព្រះរាជហឫទ័យណាស់ទ្រង់ក៏ត្រឡប់មកព្រះរាជវាំងវិញបានបង្គាប់ឲ្យធ្វើសាលាឆទានមួយនៅក្នុងសាលាព្រះអង្គបញ្ជាឲ្យគូររូបរឿងព្រះអង្គតាំងពីដើមមករហូតបានសោយរាជនៅនគរនេះហើយព្រះអង្គទ្រង់ប្រកាសដាក់ទានដល់សាធារណជនទូទៅថាបើអ្នកណាចង់បានរបស់អ្វីព្រះអង្គនឹងប្រទានទានឲ្យក្នុងសាលាឆទាននោះចាប់តាំងពីថ្ងៃនោះមកមនុស្សម្នាមហាជនតែងទៅទទួលយកព្រះរាជអំណោយទានយ៉ាងកក្កកក្រេងហើយមើលរូបគំនូរដែលគូរនៅក្នុងជញ្ជាំងសាលាយ៉ាងសប្បាយរីករាយនិយាយពីវរវង្សក្រោយពីខ្យល់ព្យុះបោកបក់របូតដៃបែកខ្ញែកគ្នាមកនោះព្រះអង្គបានទៅដល់ត្រើយហើយដើរស្វែងរកព្រះជាយាក៏ជួបនឹងកន្សែងដែលព្រះនាងដោតជាសញ្ញានោះព្រះអង្គក៏សម្គាល់ថាព្រះនាងមិនស្លាប់ទេហើយព្រះអង្គខំដើររកអស់ការជាច្រើនខែលុះបានលឺដំណឹងថាព្រះរាជាព្រះអង្គទ្រង់ប្រោះព្រះរាជទានដល់សាធារណជននៅចំណីអាហារគ្រប់បែបយ៉ាងក៏យាងចូលទៅក្នុងសាលាឆទានប្រាថ្នាទទួលយកព្រះរាជអំណោយតែការបានឃើញនៅរូបគំនូរដែលគូជាប់នៅជញ្ជាំងសាលាក៏មានដំណើររឿងដោយរឿងខ្លួនកាលពីដើមរូបគំនូរទាំងនោះទៀតសោតក៏ដោយរូបព្រះអង្គនិងព្រះរាមពេលនោះព្រះអង្គទ្រង់ព្រះកន្សែងខ្សឹកសួរដួលសន្លប់បាត់ស្មារតីនៅទីនោះព្រះរាជបំរើឃើញដូច្នោះក៏ទទូលព្រះរាជាព្រះអង្គក៏ទ្រង់ឲ្យរាជបំរើនាំបុរសនោះចូលក្នុងរាជវាំងព្រះចៅសូរវង្សបានស្គាល់ថាជាប្អូនវរវង្សក៏ទ្រង់ព្រះកន្សែងរៀបរាប់ពីដំណើរបែកបាក់គ្នាព្រះបាទសូរវង្សបានដឹងហើយក៏គេនាំយកព្រះរាជបុត្រានិងកែវមណីរតន៍ដែលព្រះអង្គរើសបានមកបង្ហាញឯព្រះបាទវរវង្សក៏បានស្គាល់ព្រះទម្រង់និងកែវនោះថាពិតជារបស់ព្រះអង្គរួចព្រះបាទវរវង្សបានចេញទៅក្រៅវាំងដើម្បីទៅរកព្រះជាយារបស់ទ្រង់ទទួលពេលនោះដោយការទ្រាំនៅជាមួយនឹងយាយប្រពន្ធព្រាមមិនបានព្រោះគាត់ធ្វើបាបខ្លាំងពេកព្រះនាងកេសកេសីក៏លបរត់ចេញអំពីផ្ទះយាយហើយបានទៅជួបនឹងស្វាមីយ៉ាងរីករាយទាំងពីរព្រះអង្គបានទៅថ្វាយបង្គំព្រះរាមរៀបរាប់តាមដំណើរហើយក៏បាននៅជាសុខសាន្តក្នុងរាជវាំងនោះទៅព្រះបាទវរវង្សក៏បានបបួលព្រះរាមទៅនគរមាតាបិតាតាមបណ្ដាំមាតាដែលផ្ដាំថាដល់គម្រប់10ឆ្នាំឲ្យត្រឡប់ទៅវិញព្រះរាមក៏និយាយថាបើយើងទៅទាំង4អ្នកស្វាមីព្រះជាយាប៉ុណ្ណោះមិនសមដល់ឋានៈយើងជាស្ដេចសោយរាជ្យទេគប្បីយើងរៀបចំក្បួនទ័ពជើងគោកនិងជើងទឹកទៅទើបសមរម្យដើម្បីការពារគ្រោះថ្នាក់តាមផ្លូវផងព្រះបាទវរវង្សព្រមទទួលបញ្ជាក៏ត្រឡប់ទៅព្រះនគរព្រះបិតាក្មេកទាំងពីរដោយក្រវីកែវហោះទៅដើម្បីនាំទ័ពជើងគោកឯចំណែកព្រះរាមឲ្យរៀបបំរុងទ័ពជើងទឹកកាលបើបានទ័ពយ៉ាងសម្បើមហើយព្រះបាទវរវង្សជាមេទ័ពខាងជើងគោកឯព្រះបាទសូរវង្សជាមេទ័ពខាងជើងទឹកលើកឈ្មោះទៅនគរព្រះមាតាបិតាលុះទៅដល់នគរកសនរាជជានគរបិតាក៏បោះទ័ពប្រុងប្រៀបពាត់នគរនោះចំណែកព្រះបាទសូរិយាជាបិតាក្រោយដែលបានបញ្ជាឲ្យពេជ្ឈឃាតនាំយកព្រះរាជកុមារទាំងពីរទៅសម្លាប់បានយកព្រះនាងវង្សជាទៅដាក់ឃុំឃាំងក្នុងទ្រុងដែកយ៉ាងសែនទីរុនដោយចោទថាជាស្រីខូចហើយបានប្រគល់រាជសម្បត្តិឲ្យព្រះរាជកុមារវ័យវង្សាសោយរាជស្នងពីព្រះអង្គ
ការបាត់ដឹងថាមានតបរបស់សត្រូវចូលមកពាត់នគរហើយព្រះបាទវៃវង្សាភ័យញាប់ញ័រយ៉ាងខ្លាំងឯព្រះបាទវរវង្សក៏បានឲ្យរាជបម្រើទៅថ្វាយដំណឹងដល់ព្រះបាទវៃវង្សាថាត្រូវឲ្យនគរនេះមកយើងបើមិនឲ្យទេនឹងត្រូវច្បាំងគ្នាព្រះបាទវៃវង្សាក៏បានតបថាមិនខ្លាចអ្វីនោះទេបើចៅហ្វាយអ្នកចង់បាននគរយើងឲ្យតែស្ដេចអ្នកឯងប្រជល់ដំរីជាមួយនឹងយើងបើយើងចាញ់យើងនឹងឲ្យនគរនេះតែបើយើងឈ្នះវិញយើងសុំនៅសោយរាជនគរនេះតែប៉ុណ្ណោះព្រះរាជបម្រើត្រឡប់មកវិញទូព្រះបាទវរវង្សតាមដំណើរព្រះបាទវរវង្សក៏ព្រមប្រជល់ដំរីតាមបំណងលុះចូលប្រយុទ្ធត្រូវព្រះបាទវរវង្សសូរវង្សព្រមទាំងពួកដំរីសម្លាប់វៃវង្សានិងដំរីព្រះអង្គឲ្យស្លាប់ក្នុងសមរភូមិឯព្រះបាទសូរិយាជាបិតាទ្រង់ភ័យណាស់ដោយព្រះរាជបុត្រាជាទីស្រឡាញ់ត្រូវចាញ់សង្គ្រាមក៏ចូលខ្លួនទៅសុំចុះចាញ់លុះចូលទៅដល់មិនស្គាល់ថាជារាជបុត្រទេដោយនឹកថាព្រះរាជបុត្រត្រូវព្រះអង្គឲ្យពេជ្ឈឃាតសម្លាប់ទៅហើយទោះបីព្រះរាជកុមារទាំងពីរក្រាបថ្វាយបង្គំទូលយ៉ាងណាក៏មិនជឿទោះតែព្រះរាជកុមារទាំងពីរនិយាយរឿងការដែលពេជ្ឈឃាតយកទៅសម្លាប់នោះរហូតមកដល់ពេលនេះហើយដែលមានព្រះទម្រង់ទាំងនោះជាគ្រឿងសម្គាល់ផងទើបជឿថាព្រះរាជបុត្រមែនការជ្រាបជាកូនហើយទើបសួររឿងរ៉ាវដែលកើតឡើងតាំងពីដើមមកព្រះអង្គក៏យល់ថាព្រះនាងមន្ទាជាស្រីចង្រៃញុះញង់បំបែករាជបុត្រនិងព្រះនាងវង្សាចេញពីព្រះអង្គក៏ទ្រង់បញ្ជាឲ្យពេជ្ឈឃាតយកព្រះនាងមន្ទាទៅសម្លាប់ចោលទៅហើយដោះលែងព្រះនាងវង្សាឲ្យធ្វើជាអគ្គមហេសីពេញលក្ខណៈវិញបានប្រគល់ព្រះរាជសម្បត្តិឲ្យទៅព្រះរាជបុត្រទាំងពីរស្នងតពីព្រះអង្គតរៀងទៅទាំងនេះឯងជារឿងព្រេងប្រចាំភ្នំវរវង្សសូរវង្សដោយគេសំអាងលើរូបសំណាក់ថ្មមួយជារូបស្ត្រីកំបុតត្រឹមកសន្និមត់ថាជារូបព្រះនាងមន្ទាដែលជាអ្នកទ្រុសកាចហើយពេជ្ឈឃាតយកទៅប្រហារជីវិតចោលនោះរូបនេះតាំងនៅក្នុងឃុំចំបក់ស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺហើយដែលសពថ្ងៃរាជការរាប់បញ្ចូលជាសង្កាត់នៃក្រុងគិរីរម្យទៅហើយត្រង់កំពូលភ្នំមួយដែលគេហៅថាភ្នំកម្មវជ្ជវិទ្យានោះគេសង្កត់ថាជាកន្លែងអ្នកខ្យល់បោកកាត់ផ្ដាច់កអីសីដែលលួចយកកែវមណីរបស់ព្រះបាទវរវង្សហោះទៅលេងនោះក្រៅពីនេះនៅមានកន្លែងច្រើនទៀតដែលអ្នកស្រុកសង្កត់ថាតាក់ទងនឹងរឿងព្រេងនេះដែរដូចជាកន្លែងថ្មបាំងសេកប្រណាំងឃ្លាំងរំសេវជាដើម